ຈັ່ງເຖິງອ້າຄະນີ້ມີອารົມຖ້າຊິດຍົງໃຫ້ນັ້ນດຸດຈະກະດາຍໃຫ້ສອສະອາດໄປແມ່ນໃຫ້ຄັດເປັນຍັງມີອารົມຖ້າທົນທອບດອກແລ້ວນີ້ມີຈັ່ງເຖິງອີ່ສະບາຍບ້ານຫນໍຢ່າດົ້ຍັງມີຫືມຫມួយແຕ່ຖ້າຕໍ່ນີ້ຖ້າມັນສະບາຍໃຫ້ມີປະຍາດຕິດຖືອີ່ຈັ່ງຈັ່ງດັງອັດຈັ່ງດັງບໍ່ຈັ່ງດັງອັດຕໍ່ລົດມັນຍັງຕ້ອງອ້າຄະນີ້ Chưa kịp thêm bao, được chân chết bông mới ổn. Trời, chắc ai bị nhóm á? Hỏi bông tên nè. Mày rồi đấy, sắp con xe bông à. Bây giờ chăm xe chứ. Xe chứ. Xe cho mày rơi gọn lưu để ổn. Mày. Chui phong. Mày. Chui phong. Nó như lãng thang xuống hồi kia rồi. Bị bông tên, chắc ai bị nhóm á? Bông tên nè. Bông lãng như lãng vua nè. Bị bông. Chui phong. Sẽ thế, miền nào cứ lưu đi. Lấy xe dừng phim, dừng đã bị đánh sáng. Trời, trời mình cao đây tiền trời. Thầy gì vậy? Công ty dây mà chui toàn phê đó. Nhà bỏ lá thử bạp chạy bạp tới. Nhóm vậy cũng không là cái chưa nhóm này. Hai bây giờ tập đắng cứ mình tại nóm tốt đôi nhóm hai nằm bốc tay bình nó. Phùm đi, mình sẽ đây sốc xùm rạp dây thế. Nè phùm á, cái chân này dễ dàng mà cứ sai tình kê cho. Dây á mình khoa lên. À con dây. Ừ, xin à, xin à, chọn tất lấy phục tình của con. Phục ai nha, chênh thì bẹt chạp chạp ơi. Bẹt bẹt tha xâm nang hai, thì dô mà đồ sọc ập hiệp toán nha. Xin à, phụng thương còn tịnh hả? Nhưng mà đang hướng ấy nha. Nhưng mà chân lòng, cập phụng tự bật xe. Sẽ tặng bò áo chim đã say kia thế nhưng mà đang thà thua anh lại phạm trường chăng sao
Nên còn ở bây giờ này, lỡ cái thua ấy sẽ để chết kê. Chứ đó nè, sắp ra đằng khá nè. Sẽ xó nó á. Thôi bố kê chừ. À, cái đàn cho bố chỗ đây phép đây vời. Kê nông khí nha chào dịch đua là bông. À, mình lo ấy để cái chào dịch đua lo. Nè, dì chân á. Mình kê xùi nhá. Nhưng nó lên bia cho môi bó bình mà dục. Còn là phần nắng á, nhụm đắng ấy. Bà mà bó là anh phép nhưng mà đo hai nắng. Phần tay chăm banh dành chân tới bó. Bà chọn đăng trà nè. Trai tam tả anh cho bà này. Nè, rồi cả thung đã lựa. Hãy tôi bốc cho tham tiếp. Rửa này. Mẹ anh chồng mình thua mọi chứ bà kênh tân papok luôn như phòng nâng có ban gì đua mà chui to á có mấy chóp ấy hưởng đó thằng nâng á cô phép chặt chay phép này kê phép bốc khnía nâng phép mai khnía ê hay phép mai hưởng ấy nâng cồn xin ná anh thưa đi trời hơi rương bạch đi hết cô tự nhiên cam mà đo sẽ là không được ban Nhi chìa ca chào bậc cán đồ thông ngôn ngô nà xì nà. Pú nâng xua vi ở đăng khô trời sẵn. Bà vi chìa ca bận mến, pú nâng đọc sài vi tờ tám phá lời chạp bạp. Hai anh, trời tờ tám dây rụng đuôn màu ở lươn. Xuyên anh, chui tu sạp hai vị bó lời khi nhầm tịch. Bà được pú. Sạp rù đấy ra. Kìa. Alo. Sạp vào lưới bông, sạp vào lưới. Bông, mình hướng ấy nâng. Sủa chờn mè, mơ. Phù, dũng mất nhá. Nhưng khuyên gì đúng đã đạp đạp xa cái tiết đây. Mua đây, chích ô chích ô. Tầm thử nà cái tiết đây. Nếu cha mấy tiết tục ôi nè sốc chứ đo nà tiết. Thử ơi, mình thử ra chẳng hướng nâng. Cua rì cái ở nhà thôi đàn này ọt. Bậy rì rồi, đánh chanh. Bậy nhà rồi mà. Tờ tờ mà. Dũng nâng đọc tiền gì đi cha. Mà phù mà. Bóng ôn ngọc đi dương thật anh chị đua chị bị phun bò dương mấy đây không tin đẹp khó trao đốt đẹp khó trao không chị đua chị à hôn lên chị đua phun bò dương chưa cục lia mấy đây đốt đẹp khó trao tên này chị đua phun bò dương mất chị đua chú anh phố vui đốt trao ôn bách bách xứng hai miên hời mến có bá xua mà lướng không Dây Dây đưa lên tay anh dây Chị nè, mẹ đứng bao ấy Chị nè, làm quá chào Chị nè, đứng lên Bọn con nào hình đi Dưới thật nó tè chị đua chào không chút năng mong Đập tè chị đua, đập tè chị áp Chị đua Bởi vì anh phòng tranh màu đi á Nhưng đất tầng tè Đất tầng dạy anh chấm năng bông Mày đây, chị đua chạy tranh đâu Đập tè chị đua Mày chướng bác xin à Nơi này á, mày miên tạp cháy Miên tạp khám mây tiệt Chạp chánh mà áp khám mây bởi trong sọc luôn Bởi thá áp khám mây phòng tranh màu đi á Đất tầng áp cháy Áp của mình giúp năng mong Chào lòng, cắn cho lo anh Bà lắm không? Bà chụp Bà sẵn chị anh hiên bác xin đầu tiên làm thay dương bán bà lắm Anh chọn mắt dạ Chắc đi chụp Chào lòng anh Anh ơi nâng bênh mỗi chị nào sốc sốc một chóng Anh chọn mà chứ khá luôn nè Bà Anh tên á Thì chị đó Bà đi nâng máu ơi Ấy xe mà anh khá chứ Chụp Lấy máu bông
ពួកឯងដល់ថ្នាក់ហ្នឹងផងហើយខ្ញុំមានធ្វើអីទេពូងៀមបលីពួតជុំវិញហើយស៊ីណាលីណាលីណាចុះមកលីណាស៊ីណាអត់អីទេណាអីលីណាលីណាកុំកាត់អីអត់ណាអូយម៉ៃចាំងមើលម៉ៃសំមើតិចមើលសូមរងចាំទស្សនារឿងភាគរបស់យើងនៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលឥឡូវមកទស្សនាកម្មវិធីដ៏ឡូយរបស់យើងជាបន្តហើយកាត់វិញខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយមែនតើពេលបានដល់ឆ្នេរសមុទ្រចឹងណាខ្ញុំប្រាប់ឲ្យតើថាការងារមានប្រយោជន៍ឲ្យសុបាយទៀតហ៎មិនចឹងខ្ញុំយល់ពីអីដែលខាត់ទៅខ្ញុំប្រាប់ខ្ញុំពីដើមកម្មវិធីហើយប៉ុន្តែខ្ញុំឃើញថាមានសម្ញាំច្រើននៅឆ្នេរនេះព្រោះតែអញ្ចឹងហើយបានយើងជាមួយនឹងអ្នកស្ម័គ្រចិត្តម្ដងអ្នកនាំគ្នាជួយសម្អាតឆ្នេរទាំងស្អាតហ្មងណាបាទការធ្វើការងារជុំគ្នាពិតជាមានសារៈសំខាន់ណាស់ត្រូវអត់ចាតែឥឡូវយើងងាកមកជួបទស្សនិកជនយើងសិនបាទជំរាបសួរទស្សនិកជនអស់គ្នាស្វាគមន៍មកកាន់កម្មវិធី Loy9 ចាតែទោះអ៊ីចឹងយប់នឹងយើងមានអីចែកជូនដល់មិត្តយូរវ័យយើងអត់យើងមានច្រើនណាប៉ុន្តែអត់ទាន់ប្រាប់យ៉ារ៉ូមួយទស្សនកិច្ចជនណាព្រោះថាហើយស្នាមកផកថតអីចឹងត្រូវឡើងគួយសុបោះសិនតាបាទតាយ៉ារ៉ូនិយាយពីការងារស្ម័គ្រចិត្តចឹងយើងដូចក្រោយគេមកចាហ៊ានមកយេអញ្ចឹងក្រោយណាគេហើយបេក្ខជនលោកមុន Super Hero យើងកាលពីវគ្គមុនណោះពួកគាត់មិនចូលរួមស្ម័គ្រចិត្តដែរអូត្រូវហើយហើយចាំមើលនៅយប់ហ្នឹងថាបន្ទាប់ពីការស្ម័គ្រចិត្តពួកគាត់នឹងធ្វើអីគេទៀតបាទតែទៅយើងមានវគ្គអីទៀតអត់យើងនៅទៅមើលសកម្មភាពរថយន្តលោក9នៅខាងស្ទឹងត្រែងចង់ដឹងថាសុបាយដូចយើងមកកហ្វតអត់អញ្ចឹងហ៎បាទហើយមានវគ្គអីទៀតទេបន្ទាប់ពីការយើងស្ម័គ្រចិត្តមិញហ៎យើងនៅទៅមើលថាតើការស្ម័គ្រចិត្តហ្នឹងមានសារៈសំខាន់មិនខ្លះបាទហើយជាពិសេសយើងមានវគ្គពិសេសពិសេសច្រើនទៀតដើម្បីចែកជូនដល់មិត្តយូរបស់យើងចាអញ្ចឹងកុំឲ្យរងចាំយូរយើងចាប់តាមកម្មវិធីយើងមកបាទកាត់វិញបើនិយាយពីការងារស្ម័គ្រចិត្តចឹងខ្ញុំមានចងល់មួយចង់សួរកាត់វិញឯងតើតើនឹងរឿងភាពរបស់យើងចងល់អីគេយ៉ារ៉ូខ្ញុំឃើញថាស៊ីណាព្យាយាមជួយយាយដួលដល់អស់ពីសមត្ថភាពដោយមិនបានគិតពីផលប្រយោជន៍ខ្លួនឯងផ្ទាល់ទេតើគាត់ធ្វើនៅដើម្បីអីឬខ្ញុំអត់ច្បាស់ដែរប៉ុន្តែឥឡូវយើងទៅមើលឈុតខ្លីត្រូវនឹងម្ដងទៀតមើលស៊ីណាលីណាលីណាចុះមកលីណាស៊ីណាអត់អីទេណាអីទីណាកុំកាត់អីអត់ណាអូយម៉ៃតែចាំងមើលម៉ៃសំមើតិចមើលយ៉ារ៉ូឃើញថាស៊ីណាគាត់ជួយយាយដួលមើលទៅខំប្រយុទ្ធធម៌យាយដួលហើយមើលទៅហ៎ថាស្វីអញ្ចឹងនឹងជាការងារស្ម័គ្រចិត្តអត់ខ្ញុំគិតថាជាការងារស្ម័គ្រចិត្តប៉ុន្តែខ្ញុំអត់ប្រកាសដែរយល់អោយើងទៅឲ្យអ្នកសើអង្កេតយើងដោះសារចម្ងល់យើងទាំងអស់គ្នាអូបេសកកម្មចាំមើលវាជាអ្វីនៅនៅទីនេះមើលទៅហាក់ដូចជាកំពុងតែរវល់ខ្លាំងណាស់ពួកគេកំពុងតែធ្វើការងារផ្សេងផ្សេងគ្នាហើយខ្ញុំពិតជាចង់ដឹងថាក្នុងចំណោមពួកគេធ្លាប់ធ្វើការងារស្ម័គ្រចិត្តដែរអត់ហើយការងារស្ម័គ្រចិត្តគឺជាអ្វីទៅហើយការងារស្ម័គ្រចិត្តអាចផ្តល់ថាប្រយោជន៍គេខ្លះដល់ពួកគេឥឡូវនេះខ្ញុំគិតថាដល់ពេលដែលខ្ញុំត្រូវស្វែងរកចម្លើយទាំងអស់នោះហើយតោះឃើញថាស្អាតខ្លាំងដូចជាមានស្ដីសុកនៅកាហ្វេរបស់គាត់ដល់ហើយជម្រើសខ្ញុំទៅសួរគាត់ស្ដីស្ដីចាខ្ញុំសុំសួរសំណួរខ្លះបានទេតើដឹងអត់ថាអ្វីទៅគឺជាការងារស្ម័គ្រចិត្តខ្ញុំមិនសូវដឹងច្បាស់ដែរប៉ុន្តែខ្ញុំគ្រាន់ដឹងថាការងារហ្នឹងគឺជាការងារដែលជួយដល់កម្លាំងកម្ពុជានៅក្នុងអង្គការណាមួយដោយមិនបានប្រាក់កម្រៃមកវិញទេហើយការងារហ្នឹងគឺល្អសម្រាប់សង្គមខ្ញុំគិតថាចង់ចូលរួមក្នុងការងារហ្នឹងដែរប៉ុន្តែខ្ញុំមិនដឹងថាត្រូវទៅចូលរួមនៅកន្លែងណាអូចាំអីឯងបន្តិចទៀតខ្ញុំមកស្វែងរកចម្លើយឲ្យអរគុណច្រើនបាយបាយ
ឃើញថាយុវវ័យរបស់យើងអបាញ់មិញណាគាត់ពិតជាមានចំណាប់អារម្មណ៍មែនតើក្នុងការធ្វើការងារស្ម័គ្រចិត្តប៉ុន្តែគាត់មិនដឹងថាត្រូវចូលរួមវាដោយរបៀបណាឥឡូវនេះខ្ញុំនឹងទៅស្វែងរកចម្លើយឲ្យគាត់តោះមិនគេប្រាប់ខ្ញុំថានៅក្នុងភូមិនេះហ៎ក្មេងៗអាយុក្រោម18ឆ្នាំមិនអាចទៅស្រាបានទេហើយចង់ដឹងថាវាគឺជាការពិតអត់ហើយវាកើតឡើងដោយរបៀបណាតោះទៅស្វែងរកទាំងអស់គ្នាអត់លុយឲ្យយកលុយទៅបីអូននេះគឺជារឿងប៉ាត់ទីនេះគឺជាកន្លែងគាត់ធ្វើការអូសស្ដាយអាចជួយប្រាប់បានទេថាហេតុអីបានជានៅក្នុងភូមិរបស់ប្អូនហ្នឹងណាក្មេងៗក្រោមអាយុ18ឆ្នាំមិនអាចទិញស្នាបានចឹងអូអាហ្នឹងវាជាលទ្ធផលការងាររបស់ក្រុមពួកខ្ញុំដែលពួកខ្ញុំបានធ្វើកន្លងមកហើយពួកខ្ញុំបានមើលឃើញថាបញ្ហាដែលក្មេងនៅក្នុងសហគមន៍របស់ខ្ញុំហ្នឹងគឺមានអ្នកទិញស្នាមានអ្នកផឹកស្នាច្រើនមែនទែននៅពេលដែលខ្ញុំសង្កាត់មានកិច្ចប្រជុំប្រចាំខែពួកខ្ញុំក៏បានលើកនៅបញ្ហាហ្នឹងដើម្បីគាត់ជួយដោះស្រាយហើយពួកគាត់បានឆ្លើយតបនៅដំណោះស្រាយរបស់ពួកខ្ញុំហ្នឹងដោយចេញជាដីកាសេចក្តីណែនាំហ្នឹងដើម្បីឲ្យហាមឃាត់ដល់អ្នកលក់នៅពេលដែលគាត់លក់ស្រាឲ្យកុមារដែលមានអាយុក្រោម18ឆ្នាំនឹងត្រូវផាកវិន័យបងបាទទាំងអស់នេះគឺជាការងារស្ម័គ្រចិត្តបញ្ជាក់ឲ្យឃើញថានេះគឺជាសកម្មភាពដ៏ឡូយចូលរួមរបស់បរោះដើម្បីបញ្ឈប់អំពើហិង្សាលើស្ត្រីអរគុណច្រើនអត់អីសួស្តីបងនេះសភៅបងជួយមិញអូអរគុណច្រើនបងខ្ញុំសូមសួរខ្លះបានទេបានសួរចាបងធ្វើការងារអីដែរអូខ្ញុំជាអ្នកស្ម័គ្រចិត្តឲ្យសមាគមអភិវឌ្ឍសុខភាពជាជនដែលធ្វើគម្រោងមួយតាក់ទងនឹងការចូលរួមរបស់បរោះដើម្បីលុបបំបាត់អំពើហិង្សាលើស្ត្រីចាហើយបងគិតថាការងារនឹងប្រដំឡៃអ្វីខ្លះដល់បងដែរអូទោះបីវាជាការងារស្ម័គ្រចិត្តក៏ខ្ញុំគិតថាវាមានតម្លៃណាសម្រាប់ខ្ញុំនិងសង្គមជាតិខ្មែរយើងដោយសារនៅពេលដែលសង្គមខ្មែរយើងលែងមានអំពើហិង្សាតាក់ទងនឹងអំពើហិង្សានេះហើយគឺធ្វើឲ្យសង្គមយើងកាន់តែរីកចម្រើននិងប្រសើរឡើងចាអរគុណច្រើនឃើញថាបងប្រុសអំបាញ់មិញពិតជាលោយមែនតែនគាត់បានធ្វើការងារស្ម័គ្រចិត្តដល់ជួយស្ត្រីដែលរងគ្រោះដល់អំពើហិង្សាវាស្រដៀងទៅនឹងការងាររបស់ស៊ីណានៅក្នុងរឿងភាគរបស់យើងអញ្ចឹងមានន័យថាស៊ីណាក៏ធ្វើការងារស្ម័គ្រចិត្តដែរមានន័យថាការងារស្ម័គ្រចិត្តមានច្រើនរូបភាពឥឡូវនេះដើម្បីឲ្យកាន់តែច្បាស់អំពីការងារស្ម័គ្រចិត្តតោះទៅជុំអ្នកជំនាញរបស់យើងទាំងអស់គ្នាជួយប្រាប់បានថាអ្វីទៅគឺជាការងារស្ម័គ្រចិត្តការងារស្ម័គ្រចិត្តឬក៏សកម្មភាពស្ម័គ្រចិត្តនោះគឺជាការជួយគ្នាទៅវិញទៅមកតាមបែបប្រពៃណីដែលយើងហៅថាវប្បធម៌នៃការចែករំលែកអ្នកស្ម័គ្រចិត្តគឺគាត់មានឆន្ទៈលះបង់នៅពេលវេលាកម្លាំងកាយកម្លាំងចិត្តចំណេះដឹងរបស់គាត់និងសមត្ថភាពរបស់គាត់នឹងចូលរួមក្នុងការជួយអ្នកដែលត្រូវការជំនួយមិនគិតប្រាក់កម្រៃជាចំបងនោះទេអញ្ចឹងយុវវ័យរបស់យើងអាចធ្វើចូលរួមធ្វើការងារស្ម័គ្រចិត្តបាននៅរបៀបណាដែរបងទី1សំខាន់គឺយើងត្រូវទៅមើលសហគមន៍របស់យើងថាតើសហគមន៍របស់យើងនឹងគឺគាត់ត្រូវការអ្វីគាត់មានបញ្ហាប្រឈមអ្វីខ្លះអញ្ចឹងបើសិនជាយើងឃើញនៅបញ្ហាប្រឈមទាំងអស់នោះគឺយើងនឹងមានចំណុចមួយថាយើងចំណេះដឹងរបស់យើងនឹងដែលយើងមានហ្នឹងគឺយើងអាចជួយពួកគាត់នៅក្នុងសហគមន៍ហ្នឹងដោយរបៀបណាលើពីនេះទៅទៀតយុវជនយើងគឺក៏អាចធ្វើជាអ្នកស្ម័គ្រចិត្តនៅតាមបណ្ដាអង្គការនានានៅក្នុងប្រទេសកម្ពុជាផងដែរចា៎អរគុណច្រើនបងជម្រាបលាឥឡូវនេះខ្ញុំដឹងហើយថាការងារស្ម័គ្រចិត្តគឺជាការងារដែលធ្វើឡើងដោយផុសចេញពីចិត្តរបស់យើងដោយមិនទទួលបាននូវប្រាក់កម្រៃអ្វីទាំងអស់ហើយការងារស្ម័គ្រចិត្តមានច្រើនប្រភេទដូចជាការអប់រំយុវជនការជួយដល់ស្ត្រីដែលទទួលរងនៅអំពើហិង្សាជាដើមអ្វីដែលពិសេសយើងអាចចូលរួមធ្វើការងារទាំងអស់នោះបានតាមរយៈខ្លួនឯងផ្ទាល់ក៏ដូចជាអង្គការនានាផងដែរហើយការងារទាំងអស់នោះអាចផ្តល់ថាប្រយោជន៍ដល់យើងតាមរយៈការទទួលបាននូវបទពិសោធន៍ការងារក៏ដូចជាជួយដល់សង្គមជាតិទាំងមូលឥឡូវនេះបេសកកម្មរបស់ខ្ញុំចប់ហើយសង្ឃឹមថានឹងជួបគ្នានៅឱកាសក្រោយបាយបាយ
បាទសូមអរគុណច្រើនចំពោះអ្នកសើបអង្កេតដែលបានស្វែងរកចម្លើយចែកជូនដល់មិត្តយុវវ័យយើងចាយារោតែប៉ុណ្្នឹងខ្ញុំដឹងពីការស្ម័គ្រចិត្តបាត់អីហ្នឹងអញ្ចឹងការស្ម័គ្រចិត្តមានអីខ្លះនិយាយទៅការស្ម័គ្រចិត្តមានច្រើនប្រភេទដែរដោយការពីដើមកម្មវិធីពួកយើងមកនាំគ្នាស្ម័គ្រចិត្តសម្អាតឆ្នេរហ្នឹងគឺជាការស្ម័គ្រចិត្តដែរអូដូចជាយុវជនកាកបាទកំហមកថ្ងៃអាទិត្យគាត់ធានាគាត់បានជួយសម្រួលចរាចរណ៍នៅតាមផ្លូវហ្នឹងក៏ជាការងារស្ម័គ្រចិត្តដែរនិយាយទៅការងារស្ម័គ្រចិត្តងាយស្រួលចាប់ផ្ដើមថាខ្ញុំក៏អាចធ្វើបានយារោក៏អាចធ្វើបានទស្សនិកជនទាំងអស់គ្នាក៏អាចធ្វើបានដែរបាទកម្មវិធីលុយ9នឹងមានអ្វីផ្លែកផ្នែកនាពេលបន្តិចទៀតនេះញ៉ា